អើយអើយអើយនិយាយថាYi Sun-shin game នេះគឺថាវាយលឿនយកតែមែនតើអ្នកទាំងអស់គ្នានេះយើងមើលនិយាយថាខ្ញុំវាយ minion និយាយថាដកដៃទេអ្នកទាំងអស់គ្នាសឹងអូសទៅមុខទៅក្រោយហ្នឹងគឺថាអត់តន់លបង Yi Sun-shin យើងទេតតតមកមើលបងលឹមឆេងលេងប្លែកចាំមើលលើកនេះខ្ញុំដក Yi Sun-shin មកលេងគឺថាខ្ញុំពាក់ attack speed តែម្ដងអ្នកទាំងអស់គ្នា item នេះពេលអ្នកទាំងអស់គ្នាបានមក item អីគឺថាចាប់ផ្ដើមវាយលឿនហើយអ្នកទាំងអស់គ្នាល្មមដល់ mid game ទៀតគឺថា item យើងមានច្រើននិយាយថាខ្ញុំអូដៃអត់តន់ Yi Sun-shin ទេអ្នកទាំងអស់គ្នាហើយមួយទៀតបើគ្នាយើងណាត្រូវការទិញ account Blox Fruit ប្រញាប់លុយឬក៏ game pass permanent fruit អ្នកគ្នាអាចស្វែងរកតាម Xiaomi Store បានឈ្មោះបកតដែលខ្ញុំ mention នឹងឯងគ្នាយើងកុំភ្លេចជួយ support គាត់ម្នាក់មួយផងមកមើល Yi Sun-shin យើងវិញគឺថាអ្នកនរគ្នាមើលកន្លែងខ្ញុំវាយថៃកូរៀននឹងឯងគ្រាន់តែថាខ្ញុំអត់មានកំភ្លើងដល់ពេលអញ្ចឹងទៅវាយគាត់អត់សូវឈឺទេហើយនិយាយទៅថាអ្នកនរគ្នាមើល attack speed អូយញាប់ឆ្មិញនិយាយទៅថាចាប់ពី mid game ឡើងទៅគឺថាខ្ញុំអូសដៃអត់តន់ Yi Sun-shin ទេអ្នកនរគ្នារាល់ដងហ្នឹងគឺបាញ់កាប់បាញ់កាប់តែដល់ពេលយើងពាក់ attack speed ច្រើនពេកអ្នកនរគ្នានិយាយទៅថាខ្ញុំអូសដៃអត់តន់ទេមានពេលខ្លះក៏ភ្លាត់ដែរអ្នកនរគ្នាមើលទៅនិយាយពីអារម្មណ៍វិញគឺថាប្លែកអ្នកនរគ្នា Yi Sun-shin ខ្ញុំចង់បានបាញ់កាប់បាញ់កាប់លឿនអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែពេលដែលយើងពាក់ attack speed ទៅគឺថា damage វាអត់សូវឈឺតែបើសួររឿងអារម្មណ៍វិញគឺថាប្លែកអត់ប្លែកហើយសប្បាយលេងណាគ្នាសប្បាយលេងមែនតើអ្នកគ្នាមើលតែវីដេអូហ្នឹងទៅគឺថាបាញ់កាប់បាញ់កាប់គឺថាសប្បាយយកតែមែនតើអ្នកទាំងអស់គ្នាហើយវីដេអូហ្នឹងអត់មានអីច្រើនទេអូហូយសង្ហាណាហៀបើចង់បានវីដេអូប្លែកៗទៀតចាំមើលបងលឹមឆេងនឹងព្យាយាមធ្វើវីដេអូប្លែកៗបែកបែកឲ្យអ្នកទាំងអស់គ្នាមើល។